អំពៅមិនត្រឹមតែផ្អែមឆ្ងាញ់នោះទេវាជាភេសជ្ជៈធម្មជាតិផ្ដល់នូវកម្លាំងនិងបំបត្តិអាការៈស្រេកទឹកយ៉ាងមានប្រសិទ្ធភាពថែមទាំងងាយរកងាយទិញតម្លៃធូរថ្លៃនិងអាចទទួលទានរាល់ពេលផងដែរក្រៅពីនេះទឹកអំពៅក៏ត្រូវបានគេចាត់ទុកជាឱសថធម្មជាតិជំនួយដល់សុខភាពរាងកាយទៀតផងដូច្នេះមកតាមដានអត្ថប្រយោជន៍សុខភាពដែលទទួលបានពីការទទួលទានទឹកអំពៅជាប្រចាំ1ល្អសម្រាប់ប្រព័ន្ធរំលាយអាហារទឹកអំពៅជាប្រភពនៃសារធាតុសរសៃយ៉ាងសម្បូរបែបដែលប្រព័ន្ធរំលាយអាហារយើងត្រូវការជាចាំបាច់នៅក្នុងការជួយសម្រួលដល់ប្រព័ន្ធរំលាយអាហារក្នុងការស្រូបយកសារធាតុចិញ្ចឹមការដឹកនាំកាកសំណល់បញ្ចេញចោលនិងជាពិសេសជាថ្នាំធម្មជាតិបំបត្តិអាការៈទល់លាមកថែមទៀតផង2ពង្រឹងប្រព័ន្ធភាពស្វមរាងកាយវីតាមីន C និងសារធាតុប្រឆាំងនឹងរ៉ាឌីកាល់សេរីជួយជំរុញដល់ប្រព័ន្ធការពាររាងកាយបង្ការហានិភ័យនៅជំងឺមួយចំនួនដូចជាជំងឺតាក់ទងនឹងប្រព័ន្ធរំលាយអាហារនិងប្រព័ន្ធដកដង្ហើមជាដើមជាពិសេសការពិសាទឹកអំពៅក៏បានចូលរួមចំណែកនៅក្នុងការប្រឆាំងនឹងការវិវត្តនៃជំងឺមហារីកទៀតផងដូចជាជំងឺមហារីកក្រពេញប្រូស្តាតពោះវៀនធំនិងហ្វឺដន់ជាដើម3ជំនួយដល់សុខភាពស្បែកទឹកអំពៅក៏ជាថ្នាំធម្មជាតិជំនួយដល់សុខភាពស្បែកឲ្យកាន់តែក្មេងជាងវ័យកាត់បន្ថយនៅស្នាមជ្រីវជ្រួញនិងធ្វើឲ្យស្បែកម៉ដ្ឋរលោងជាពិសេសមានសមត្ថភាពប្រឆាំងជាតិពុលនិងមេរោគដែលមាននៅតាមកោសិកាស្បែក4ជួយរក្សាកម្រិតជាតិស្ករទឹកអំពៅមិនត្រឹមតែផ្ដល់ថាមពលសម្រាប់រាងកាយប៉ុណ្ណោះទេវាថែមទាំងអាចជួយរក្សាកម្រិតជាតិស្ករឲ្យនៅធម្មតាទៀតផងនេះក៏ដោយសារតែទម្រង់គីមីរបស់ស្ករនៃទឹកអំពៅត្រូវបានធ្វើការស្រូបយកដោយប្រព័ន្ធរំលាយអាហារក្នុងល្បឿនមួយយឺតជាងស្ករធម្មតាជាហេតុនាំឲ្យជាតិស្ករក្នុងឈាមដំណើរការល្អថែមទាំងផ្ដល់ថាមពលរាងកាយបានយូរទៀតផងកត្តាទាំងនេះសុទ្ធតែចូលរួមចំណែកក្នុងការកាត់បន្ថយនៅហានិភ័យនៃការបង្កជំងឺទឹកនោមផ្អែម